ល្បីឈ្មោះយូរហើយណែជាមួយនឹងអា hero ផ្ទះផ្កាច់ផ្ទះផ្កាច់គ្នាយើងអញ្ចឹងថ្ងៃនេះបានដកយកមកលេងហើយចាំមើលតាខ្ញុំនឹងអាចផ្ទះផ្កាច់បានអត់ អូអញទៅបាយបដ ாய் អេជប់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 ណែ និយាយទៅយើងអត់ទាន់មានលុយទេហើយយើងក៏អត់ទាន់វាយឈឺដែរដល់យើងអត់អាចផ្ទះផ្កាច់បានទេមួយយើងទុកឲ្យជូលៀននេះ clear lane មុនយើងណាដោយសារតែមុនដំបូងគឺឈឺមែនតើអញ្ចឹងមួយណាអាទិត្យហ្នឹងឈឺណាគ្នាយើងទីយើងចូលបន្តិចប្រហែលហ្នឹងដឹងតែលៀនស្ទូរបស់គេហើយប៉ុន្តែអត់អីទេដូចជាខ្ញុំបានថាអញ្ចឹង hero យើងនេះគឺជា hero ប្រភេទ late game ណាគ្នាយើងចាំមើលតែ late game អត់ឲ្យតដៃរួចទេលក្ខណៈថាផ្ទះផ្កាច់យកហ្មង បានហើយបានហើយសម្រាប់ចុះ ដូចជាកន្លែងនេះអញ្ចឹងណែគេកំពុងទៅវាយគ្នាយើងហ៎សល់តែមួយដៃអត់មានចាំយូរទេណែផ្ទះប្រកាញ់មួយហ៎បាទពេលដែលយើងមានលុយគ្រាន់បើណែយើងមកកណ្ដាលមកចាំស៊ីមេគេគ្នាយើងដោយសារតែមេគេនេះផុយទេគ្រាន់តែឃើញមេភ្លាមផ្ទះប្រកាញ់មួយទៀតអានទឹកនេះស៊ីពេទៀតហើយគ្នាខ្ញុំនេះណាកំពុងតែបាក់ទឹកចិត្តហើយដោយសារតែគាត់ងាប់ច្រើនពេកដូចទៅគាត់ surrender មកអ្នកនរគ្នាដូចឃើញអញ្ចឹងណាប៉ុន្តែយើងអត់ទាន់ភ័យទេដោយសារតែ hero របស់យើងណាគឺជា hero ប្រភេទផ្ទះប្រកាច់គ្នាយើងអញ្ចឹង game នេះគឺខ្ញុំ carry ទល់តែឈ្នះហ្មងហើយសួរតែខ្ញុំនឹង carry តាមប្រឡោះណាបើមិនជឿមើលណែផ្ទះប្រកាច់មួយបដឺអត់មានម៉ូតូដៃមួយយើងបានទេបីជាគេហ្នឹងវាយមកដល់ពំធំយើងក៏ដោយគ្នាយើងប៉ុន្តែ hero របស់យើងនេះគឺនៅវាយផ្ទះប្រកាច់ធម្មតាទេហើយសួរតែយើងហ្នឹងខ្លាំងនៅគឺខ្លាំងហើយគ្នាយើងនាទីប៉ុណ្ណេះហាគ្នាយើងអត់មានម៉ូតូដៃរួចទេទៅចេញក្បាច់គុណហ្នឹងក៏ចេញមិនទាន់ដែរណែយើងពួនចាំគេកន្លែងនេះមកគ្រាន់តែថាដើរចូលមកលឺសូតែផ្ទះប្រកាច់បាត់ហើយបាត់ហើយអត់មានម៉ូតូដៃរួចទេឃើញអត់គ្នាយើងតែមកស្នៀតរបស់យើងហ្នឹងលៀនសួតបាត់ហើយ ឃើញអស់គ្នាយើងឲ្យតែយើងលេខមួយមួយចាំតែលេខហ្គេមដឹងតែ hero យើងនឹងផ្ទះបកាច់ហើយដូចជាកន្លែងនេះអញ្ចឹងបើសិនមកយើងអត់ចូលគ្នាយើងនេះគឺអត់បាន lord ទេដល់អញ្ចឹងយើងសុកចិត្តប្រូផ្ដាច់ណាដើម្បីឲ្យគ្នាយើងនឹងស្មៃ lord បានហើយនៅពេលដែលយើងបាន lord ហើយចាំកាលទៀតគ្នាយើងនេះកំពុងតែមានទឹកមាត់លេបហើយដោយសារតែយើងកំពុងតែវាយបានវិញហើយ hero យើងនេះគឺជា hero ប្រភេទ late game ផ្ទះបកាច់ផ្ទះបកាច់ enemy ណាគ្រាន់តែឃើញយើងផ្ទះបកាច់ប៉ុណ្្នឹងភ្លាមគេដាក់មកថាអូចាប់បារាយចាប់បារាយវាយមិនឈ្នះវាមើលវាសិតតែ hero ផ្ទះបកាច់ហ្នឹង អូនិយាយចឹងណាគ្នាយើងបានដាក់ free ticket នៅដោយសារតែចិត្តផុតថ្ងៃអីគ្នាយើងចឹងសម្រាប់តែគ្នាយើងណាដែលគាត់មិនទាន់ដាក់ទេណាប្រញាប់តែដាក់ទៅហើយរបៀប top up ហ្នឹងគឺអត់មានអីពិបាកទេគឺថាសាមញ្ញស្រួលខ្លាំងមែនតើគ្នាយើងគ្រាន់តែធ្វើការ chat ចូលក្នុង page P Game Store ដើម្បីគាត់ top up ឲ្យឬក៏គ្នាយើងអាចដាក់តាម website ខ្លួនឯងក៏បានដែរគ្នាយើងហើយសម្រាប់ link គឺខ្ញុំដាក់នៅខាងក្រោម comment របស់ខ្ញុំណាចឹងបើសិនមកគ្នាយើងចង់ top up page ដែលលឿនហើយសុវត្ថិភាពហ្នឹងកុំភ្លេចណាជាមួយនឹង P Game Store គ្នាយើងដាក់តាមហ្នឹងទៅសុវត្ថិភាពឲ្យលឿនទៀតលេងមកមើល game យើងវិញខ្ញុំថាការកូរ៉ានេះប្រហែលជាអត់ទាន់ស្គាល់ hero ផ្ទះបកាច់ទេណាគ្រាន់តែភ្លេចមកផ្ទះបកាច់បាត់ហើយបាត់ហើយ បានហើយបានហើយសម្រាប់ចុះ ហ្គេមឲ្យតែយើងខំលេងបន្តិចទៅ late game ដឹងតែយើងហើយកុំភ័យអសោះបាទទោះបីជាមុនដំបូងអញ្ចឹងយើងរៀងរោករ៉ាបន្តិចមែនណាប៉ុន្តែ late game គឺយើងនៅតែវាយអល់ឃើញអត់មិន MVP គ្នាយើងនិយាយទៅ hero ផ្ទះបកាច់នេះមិនមែនជា hero ធម្មតាទេ។